សួររបងប្អូនទាំងអស់គ្នាទូទាំងប្រទេសជាទីគោរពស្រឡាញ់ថ្ងៃនេះលោកគ្រូអសុត្របានសុខសិង្ហហួរដែលជាម្ចាស់រោងចក្រអសុត្របាននិងរោងចក្រអាហារបំពន់ប្រព័ន្ធផ្លូវច្បាប់ពេញផលិតផលតម្លៃផ្ទាល់ជាមួយនឹងរោងចក្រទាំងអ្នកប្រើទាំងអ្នកចែកចាយគឺសប្បាយចិត្តណាស់នៅពេលនេះដោយសារតែតម្លៃគឺផ្ទាល់ផ្លូវច្បាប់ពេញជាមួយនឹងរោងចក្រអាចឆាតមកអិនបុកផេកបានតាមរយៈផេកផ្លូវការ នឹងតាមទូរស័ព្ទ0853 2535 01 0653 2535 0953 3216 0956 3326